បាទសូមជម្រាបសួរបងប្អូនអរនេះបាទអញ្ចឹងសូមចែកលេខបន្ថែមពាក់ព័ន្ធជាមួយនឹងរបបអាហារអញ្ចឹងបងប្អូនអរនេះបាទការញ៉ាំចំណីអាហារពេលយប់ច្រើនគឺมันល្អជាមួយมันល្អសម្រាប់សុខភាពរបស់យើងទេបងប្អូនអរនេះបាទអញ្ចឹងបងប្អូនអ្នកគាត់ចូលចិត្តញ៉ាំចំណីអាហារនៅពេលយប់ច្រើនបាទវាមានផលរំខានទៅលើខ្លះបាទអញ្ចឹងពាក់ព័ន្ធជាមួយនឹងការញ៉ាំចំណីអាហារគឺសម្រាប់បងប្អូនអ្នកដែលគាត់ចូលចិត្តញ៉ាំពេលយប់ជ្រៅបាទដូចជាចាប់ពីម៉ោង7 8អីទៅទៅយើងអាចថាជាពេលយប់ជ្រៅហើយអញ្ចឹងបងប្អូនឬបងប្អូនទាំងអ្នកដែលគាត់ចូលចិត្តញ៉ាំយប់ជាប្រចាំអញ្ចឹងវាមានផលរំខានអីខ្លះបងប្អូនអរនេះបាទអញ្ចឹងពាក់ព័ន្ធជាមួយនឹងទីមួយគឺវាធ្វើឲ្យពិបាកជាមួយនឹងការរំលាយអាហារនៅពេលដែលបងប្អូនញ៉ាំចំណីអាហារហើយញ៉ាំចំណីអាហារច្រើនបាទក៏ដូចជាច្រើនមុខថែមទៀតអញ្ចឹងពេលដែលបងប្អូនញ៉ាំហើយបងប្អូនអឺញ៉ាំហើយបងប្អូននោះគឺធ្វើឲ្យប្រព័ន្ធរំលាយអាហារយើងគឺពិបាកជាមួយនឹងការរំលាយអាហារគឺការរំលាយអាហារគឺយកជាធម្មតាពេលដែលបងប្អូនញ៉ាំចំណីអាហារចូលក្នុងប្រព័ន្ធរំលាយអាហាររបស់យើងគឺទៅការចំណាយពេលបាទ2ទៅ3ម៉ោងឬទៅ4ម៉ោងដើម្បីរំលាយអាហារហ្នឹងអស់អញ្ចឹងវាធ្វើឲ្យពិបាកជាមួយនឹងការរំលាយអាហារមែនតើហើយក៏ដូចជាវាឈានទៅដល់យប់ជ្រៅណាអញ្ចឹងវារំខានទៅលើទីមួយពាក់ព័ន្ធជាមួយនឹងទៅលើការរំលាយអាហារពិបាកជាមួយការរំលាយអាហារទីពីររំខានទៅលើការគេងរបស់យើងអញ្ចឹងពេលដែលបងប្អូនញ៉ាំចំណីអាហារហើយនៅពេលយប់ហ្នឹងបងប្អូនចូលគេងភ្លាមវានឹងធ្វើឲ្យបងប្អូនទាំងអស់គ្នាគេងដែរប៉ុន្តែគេងអត់លក់អត់លក់អត់ស្កប់អត់ស្កល់ទេបាទគឺគេងពិបាកជាមួយនឹងការគេងឬការចេះពីគេងមកមានអារម្មណ៍ថាដូចការគេងវាអត់ពេញពេញភ្នែកពេញលេញណាអញ្ចឹងមានអារម្មណ៍ថាអត់សូវស្រួលខ្លួនទេបាទអញ្ចឹងពេលដែលបងប្អូនញ៉ាំចិត្តចូលចិត្តញ៉ាំចំណីអាហារពេលយប់ជ្រៅវាសំខាន់ទៅលើការគេងបាទមួយទៀតគឺពាក់ព័ន្ធជាមួយនឹងងាយជាមួយនឹងការលើសជាតិបាទលើសកាឡូរីដែលជាបង្កឲ្យថាយើងងាយជាមួយនឹងការលើសជាតិខ្លាញ់ធ្វើឲ្យយើងមានបញ្ហាធាត់ឡើងគីឡូលើសគីឡូនឹងឯងអញ្ចឹងបងប្អូនអ្នកដែលគាត់ចូលចិត្តញ៉ាំយប់ប្រកាសណាស់គឺទីមួយគឺអាសាឡើងឡើងដំបូងគឺក្បាលពោះនឹងតែម្ដងអញ្ចឹងងាយជាមួយនឹងការឡើងក្បាលពោះងាយជាមួយនឹងការឡើងគីឡូងាយជាមួយនឹងការលើសជាតិខ្លាញ់នៅក្នុងរាងកាយរបស់យើងអញ្ចឹងបងប្អូនគួរតែកាត់បន្ថយនៃការញ៉ាំចំណីអាហារនៅពេលយប់ជ្រៅបាទឬបងប្អូនអាចថាយើងព្យាយាមញ៉ាំឲ្យបានមុនម៉ោង6ទៅគឺល្អបំផុតហើយយើងពេលនេះឡើងយើងគួរតែមិនមិនគួរញ៉ាំចំណីអាហារច្រើនទេគឺញ៉ាំចំណីអាហារល្មមឬពពួកអាហារដែលងាយរំលាយឬញ៉ាំចំណីអាហារដែលមានកាឡូរីទាបឬចំណីអាហារដែលល្អសម្រាប់សុខភាពរបស់យើងណាអញ្ចឹងបងប្អូនបាទជាពិសេសយើងអាចញ៉ាំចំណីអាហារដូចជាញ៉ាំទឹកជំនួសអីដល់អាហារមួយចំនួនអញ្ចឹងទៅក៏ជាល្អមួយចំនួនផងដែរបាទអញ្ចឹងបងប្អូនគួរតែកាត់បន្ថយអាហារញ៉ាំគួរតែកាត់បន្ថយនៃការញ៉ាំចំណីអាហារយប់យប់ជ្រៅបាទដើម្បីជួយលើសុខភាពរបស់យើងបន្ថែមទៀតណាបាទសូមអរគុណ។